តាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះបងប្អូនសូមមកបញ្ជាក់ពី promotion របស់យើងបន្តិចណាចាសម្រាប់ promotion លើសេវាកម្មជួសជុលរបស់យើងគឺនៅតែមានបន្តរហូតដល់ដាច់ខែអញ្ចឹងមិនថាបងបងមានបញ្ហាខូចថ្មឬក៏បងផ្លាស់ប្ដូរអេក្រង់ឬក៏បញ្ហាផ្សេងផ្សេងឯងបងបងអាចយកទូរស័ព្ទមកធ្វើការជួសជុលបានហើយសម្រាប់តម្លៃយើងមើលទៅតាមស្ថានភាពទូរស័ព្ទបងជាក់ស្ដែងចាចាំបងបងនេះគឺជាតារាងតម្លៃផ្លាស់ប្ដូរក្នុងក្រោយអញ្ចឹងតាមស៊េរីទូរស័ព្ទរបស់បងប្អូនទាំងអស់គ្នាស៊េរីខ្ពស់តម្លៃផ្សេងហើយស៊េរីទាបតម្លៃផ្សេង ចាចំពោះតម្លៃបងអូនបានសរសេររៀបរាប់នៅលើនឹងហើយណាបងអាចមើលតាមនឹងបានប៉ុន្តែបើសិនជាអត់មានស៊េរីទូរស័ព្ទម៉ាកបងបងប្អូនទេបងបងអាច chat ចូលទៅក្នុង page ដើម្បីសួរព័ត៌មានបន្ថែមចាអញ្ចឹងយើងមានការផ្លាស់ប្ដូរថ្មតម្លៃចាប់ពី8ដុល្លារឡើងទៅតាមស៊េរីរបស់បងប្អូនអញ្ចឹងណាស៊េរីខ្ពស់តម្លៃផ្សេងស៊េរីទាបតម្លៃផ្សេងបងបងអាចមើលបានបងគ្រាន់តែជិះចូលតាមអឺផ្លាកក្រុងប៉ោយប៉ែតនឹងមកហើយយើងជិះទៅត្រង់រហូតចូលតាមផ្លូវផ្សារដើមមទាយើងមកត្រង់រហូតមកណា មកដល់អឺត្រង់បងបងនឹងឃើញអឺផ្លាកហាងនំប៉័ងកៅកៃនៅខាងអឺស្ដាំដៃបងមើលមកខាងឆ្វេងគឺឃើញឯផ្លាកហាង PH ចា។